ត្រពាំងតមៀងដំណាក់សុខរំស្រណងរូបខ្ញុំនៅវ័យកុកមាព្រៃក្រាំងមានរិទ្ធចិត្តគិតប្រាថ្នាកាលខ្ញុំសិក្សាសាលាបាក់ធំខ្ញុំឃ្លាតឆ្ងាយស្រុកតៃនឹកស្រមៃនឹកវត្តជាឡៃដងទុងស្រុកខ្ញុំនឹកបងនឹកប្អូនមិត្តធ្លាប់ជួបជុំខ្ញុំនឹកគ្រូខ្ញុំខំធ្វើមេរៀននឹកបិចសៀវភៅនៅនឹងនេត្រានឹកពាក្យអក្សរាចារលើក្តារខៀននឹកគ្រូពន្យល់ឲ្យខ្ញុំខំរៀនពេជ្រជាចិត្តស្មានថ្លៃលើងមៀងពេជ្រអស្រុកដងទុងខ្ញុំឃ្លាតនៅយូរឆ្នាំពាក្យពេជ្ររូបដំចាំជាប់ជានិចទឹកភ្នែកខ្ញុំដកស្រង់មកតិចតិចខ្ញុំធ្វើដោយបដិញ្ញាបានជួបគ្រូខ្ញុំបារមីព្រះអង្គដងទ្រង់មហិមាខ្ញុំសូមបួនជាបោជាបោទុំសូមតាមព្រះសាយស្នាគ្រូខ្ញុំរួងនៅជួបជុំកំខាងរុងរឿងនឹកបិចសៀវភៅនៅនឹងនេត្រានឹកពាក្យអក្សរាចារលើក្តារខៀននឹកគ្រូពន្យល់ឲ្យខ្ញុំខំរៀនពេជ្រជាចិត្តស្មានថ្លៃលើងមៀងពេជ្រអស្រុកដងទុងខ្ញុំឃ្លាតនៅយូរឆ្នាំពាក្យពេជ្រគ្រូផ្ដាំចាំជាប់ជានិច្ចទឹកភ្នែកខ្ញុំដកស្រង់មកតិចតិចខ្ញុំធ្វើដោយបដិញ្ញាបានជួបគ្រូខ្ញុំបារមីព្រះអង្គដងទ្រង់មហិមាខ្ញុំសូមបួនជាបោជាបោទុំសូមតាមព្រះសាយស្នាគ្រូខ្ញុំរួងនៅជួបជុំកំតាងរុងរឿង